នៃសម័យតើខ្ញុំនឹងនៅទីនេះដើម្បីយកទ្រព្យសម្បត្តិរបស់ខ្ញុំទាំងអស់ត្រឡប់មកវិញយកគ្រប់យ៉ាងដែលជារបស់ខ្ញុំត្រឡប់មកវិញអូមែនទេហើយរឿងដែលសំខាន់នៅទីនេះដើម្បីចាប់ឃាតករថោកទាបរូបចិត្តដូចនេះចូលគុកឲ្យបានណាចាំធ្វើស្អីណាមិនខ្លាចអ្ហ៎ខ្ញុំហ្នឹងខ្លាចឃាតករថោកទាបរូបចិត្តដូចនេះនោះដែលយកសាប់ទៅខ្ញុំបានប្រាប់ទៅបុភារួចហើយបើសិនជាខ្ញុំមានរឿងអីខ្ញុំកើតអីនោះគាត់មានសិទ្ធិអស់ក្បាំងនេះដាក់គុកបានមីកំកថារួចខ្លួននេះមីខ្ញុំនៅទីនេះខ្ញុំនឹងរកគុណអំពើអាក្រក់របស់មីចេញមកអស់ហើយក៏អស់ក្បាលនេះចូលគុកខ្ញុំបានប្រាប់ខ្លួនឯងហើយឯងថាបើសិនជាខ្ញុំធ្វើខ្លាំងខ្ញុំក៏ខ្លាចទៅជាមនុស្សកំសាកហើយបើខ្ញុំធ្វើខ្លាំងមីនឹងឯងដែលខ្លាចទៅជាមនុស្សកំសាកនោះណែម្ចាស់ដើមគេត្រឡប់មកវិញឯងទោះជំនួសដូចនេះមិនកាមិនបោះក្បាលចេញទៅឯងអញញឹមស្អីមានន័យថាម៉េចមានន័យថាម៉េចហ៎ល្អហើយខ្ញុំមិនតែខ្វល់ច្រើនពីនាងឃើញនាងតាំងចិត្តអញ្ចឹងខ្ញុំក៏មិនខ្វល់ច្រើនណាឆាប់ទៅផ្លាស់ក្អែចេញអានទៅធ្វើការអត់ខ្ញុំបដូរទេខ្ញុំចង់ស្អីស្អីខ្ញុំចង់ពាក់ស្អីជាសិទ្ធិរបស់ខ្ញុំញ៉ែមិនចេះស្អីដែរពាក្យសម្ដីញ៉ែនេះវាគ្មានអត្តពលស្អីក្នុងជីវិតខ្ញុំទេក៏មិនចេះសម្ដីខ្ញុំវាគ្មានអត្តពលតែមើលការតាំងខ្លួនរបស់នាងមើលបង្ហាញពីការឆោតនូនរបស់នាងទៅវិញតែខ្លួនត្រូវកន្លែងស្អាតផងមើលមនុស្សជុំវិញខ្លួនមើលគេមើលមកនាងអាចចេះតាំងខ្លួនត្រូវកន្លែងស្អាតអត់ចេះខ្មាស់គេហ៎លោកនឹងឯងដាក់យកកន្លែងស្អាតនោះស្គាល់អត់ហាfashion ឬក៏ព្រោះនៅតែជាងកែក្នុងដងដូចគេនិយាយមែនខ្ញុំសុខចិត្តធ្វើកែក្នុងដងតែខ្ញុំក៏មិនធ្វើខ្លួនមនុស្សចម្លែកពីកោះជ្រឹកនេះដែរនៅទីនេះមិនមែនជាកន្លែងដើមមកឬក៏មឡុកអ្នកមាននេះនៅទីនេះគឺជាចកាកស៊ូហើយនាងជាអ្នកធ្វើចកាតែខ្លួនអាចចេះមើលកលាសាក់ផងបើក្រំធ្វើខ្លួនហើយត្រូវកលាសាក់នាងចេះផងខ្ញុំថានាងធ្វើការងារធំអីកាត់ហើយសួយអភិហ៊ុនដែលប៉ានាងទុកអានាងត្រូវឲ្យលេក្រោមដៃនាងជាសំខាន់កុំហៅខ្ញុំអាដាច់សាច់ព្រោះនៅទីនេះខ្ញុំជាអ្នកមើលការនាងមិនមែនជាអង្គរៈនាងពីមុននេះពេលនេះនាងត្រូវចាំពាក់មួយដែលគេតែងដាស់តឿនមករហូតធ្វើទោសដាក់ណាគេតែនៅទូទោសនឹងបានវិញឥឡូវនាងកំពុងតែទូទោសដាក់នាងធ្វើដាក់ខ្ញុំហើយអញចាំមើលនេះខ្ញុំឲ្យពេលនឹង10នាទីទៅផ្លាស់សម្លៀកបំពាក់ឈ្គួលឡប់ណាកុំឲ្យខ្ញុំឃើញម្ដងទៀតណាបើមិនចឹងខ្ញុំនឹងកាត់លុយនឹង10លានតាមលក្ខខណ្ឌខាងនេះរឿងអង្គរៈកាពីអូនផ្សាយជូនទស្សនារៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍វេលាម៉ោង 8 ដល់ម៉ោង 9 យប់លើកញ្ចក់ទូរទស្សន៍បាយ័ន។